ច្បាប់សង្គមគ្រប់ជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដានមើលបទដំណឹងក្នុងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជទិគ្រប់របរអានថ្ងៃនេះខ្ញុំបានបានលោកយកនៅអតរបတ်ប៉ាដំណឹងមួយទៀតឲ្យដែលមានចំណងជើងថាកុំចេះតែមើលងាយបាទមានរតតវ័នបាទត្រូវគេដាក់ឲ្យសម្ដែងតែតួអ្នកបំរើមិន តែកុំមើលការរៀនសូត្របាទសតតែចប់ថ្នាក់អនុបណ្ឌិតសិល្បៈបាទបាទបងប្អូនដែលនិយមតាមបានខ្សែភាពយន្តរឿងភៀកថៃបាទមុខជាធ្លាប់បានស្គាល់ជាជាមិនខានបាទគឺមីនរតវ័នបាទដែលជាតួអ្នកបំរើនិងភៀកច្រានបាទលេងតួរីរងតែលេចមុខសឹងតែគ្រប់រឿងភៀកបាទជាពិសេសគឺនាងព្រៀបបៃដូចជាចំណែក បំលែងបាទសាច់រឿងបាទចំណែកបំលែងសាច់រឿងបាទបាទឲ្យមានភាពពំផ្លុកបំលែងកាន់តែគួរឲ្យចង់ទស្សនាបាទត្បិតតែនៅក្នុងសាច់រឿងភីច្រើននាងដើរតួជាបាវបំរើក៏ពិតមែនបាទតែជីវិតពិតរបស់តួអង្គរូបនេះគឺមានភាពលយឆាយជាខ្លាំងបាទលើសពីនេះទៅទៀតនាងក៏មានប្រវត្តិការសិក្សាខ្ពស់មិនធម្មតានោះដែរបាទ ជាស្ដាយនាងធ្លាប់ជាអតីតសាសនៅវិទ្យាល័យសូរ៉ាណារីវិទ្យាបាទមុនពេលបានបន្តការសិក្សាថ្នាក់បរិញ្ញាបត្រនៅមហាវិទ្យាល័យវិចិត្រសិល្បៈនិងអនុវត្តសិល្បៈបាទជំនាញផ្នែកដឹកនាំរឿងនិងសំដែងបាទនៅសកលវិទ្យាល័យបាទស្រីណហារិនវិរតបាទ បាក់ក្រោយបានចាប់ការសិក្សាថ្នាក់បរិញ្ញាបត្រម៉ាមីនរតវ័នបានបន្តការសិក្សានៅបញ្ចប់ផ្នែកអនុបណ្ឌិតពីមហាសិល័យសិល្បៈមកវិទ្យាល័យសិល្បៈលខោនរឿងនៅសកលវិទ្យាល័យម៉ាឈូឡាឡង្កនម៉ាទាំងអស់នេះគឺជាធាតុសំខាន់ដែលឲ្យទួស្រីរូបនេះកាន់តែមានទេពកោសលនិងសមត្ថភាពតែជាពិសេសគឺមានចំណេះដឹងទូលំទូលាយក្នុងអាជីពសិល្បៈការសំដាយ បាទបានអញ្ចឹងការសិក្សាមិនធម្មតាទេបាទអ្វីត្បិតតែគាត់បានដើរតួរីរងបានតួជាបាបំលែងក្តីបានតែការសិក្សាបានចំណេះដឹងផ្នែកខាងសិល្បៈរបស់គាត់បានគឺមិនធម្មតាទេបាទចប់អនុបណ្ឌិតផ្នែកសិល្បៈបាទបានអញ្ចឹងសូមព្រៃមិត្តពុកម៉ែបងប្អូនបានបន្តស្ដាប់បាននៅចាត់ត្បតមួយទៀត បាទខំតែឆ្ងល់បាទតារាភាពយន្តអ្នកស្រីកៅសមនថាបាទបាត់វិសលបៈតែកំពុងតែរស់នៅក្នុងងារជាបាទងារជាអ្វីដែរតើបាទបាទប្រចាំមិត្តប្រហែលជាបានស្គាល់បាននឹងធ្លាប់លើឈ្មោះអ្នកស្រីកៅសមនថារួចមកហើយបាទហើយអ្នកស្រីគឺជាតារាភាពយន្តដ៏ល្បីល្បាញមួយរូបប្រចាំប្រទេសកម្ពុជាបាទកាលពីចំនួនតុសវត្ស60 ដល់ទសវត្សរ៍70បាទចំនួនជាមួយអ្នកស្រី D Savet បាទអ្នកស្រីវរៈតារាជាដើមបាទបាទយ៉ាងណាមិញអស់រយៈពេលជាច្រើនឆ្នាំមកនេះអ្នកស្រីកែវសមនថាបាទបានលាយឈប់ពីវិស័យសិល្បៈហើយដោយបានសល់ຕົកនៅតែឈ្មោះក្នុងស្នាដៃសម្តែងក្នុងរឿងជាច្រើនជាគេដំណាលតែបន្ត បាទឃ្លាតឆ្ងាយពីវិ th ័យសិល្បៈកពិតមែនបាទប៉ុន្តែអ្នកស្រីកែវសមនថាមិនបានចាក់ចិញទៅរស់នៅក្រៅប្រទេសដោយបੰดาមិត្តរួមចំនួនមួយចំនួននោះឡើយបាទដោយអ្នកស្រីនៅតែរស់នៅក្នុងប្រទេសកម្ពុជាដដែលបាទបាទអ្វីដែលគូអចារ្យបារំងបាទតាមការទម្លាយពីទំព័រពេករបស់អ្នកនាងស៊ិនអធិរាជបាឡាគឺបាទ Movie Star បាទរស្រស្សេកបាទរស្សេកបានឲ្យដឹងថាគណៈកម្ពុងរស់នៅក្នុងប្រទេសកម្ពុជានេះអ្នកស្រីកែសមនថាក៏មានឋានៈជាលោកចំទៀវម្នាក់ផងដែរបាននឹងកម្ពុងតែរស់នៅយ៉ាងមានសេចក្តីសុខក្នុងជីវភាពមួយយ៉ាងសាមញ្ញបាទ បាទគាត់ដឹងដែរថាអ្នកស្រីកែវសមនថាបាទគឺជាតារាភាពយន្តអតីតម្ចាស់ពានរង្វាន់អប្សរាប្រចាំឆ្នាំ1964បាទប្រទានដោយប្របាទសម្ដេចព្រះនរោត្តមសេនុតាមរយៈខ្សែភាពយន្តមួយរឿងបាទដល់ល្បីល្បាញលំដាប់ថ្នាក់ជាតិគឺរឿងបាទសងសាឧត្តមឌួងចិត្តបាទដែលមាន អមដោយចម្រៀងបတ်ខចលកំពូលភ្នំបាទបកស្រែដោយអ្នកស្រីផ្តលបាទបាទរឿងល្បីល្បីដែលអ្នកស្រីបានសម្ដែងរួមមានបាទរឿងព្រះរាមចលកោតបញ្ឆោតសីតាបាទព្រះកោព្រះកៅបាទទឹករួមការរួមប្រាសាទនាងខ្មៅសុគន្ធថោងចិត្តម្ដាយឬក៏គូកម្មទេបងបាទ ព earth... <cly> <-dae> <-tie> ូច1ត្រួយ2នឹងរឿងល្បីល្បីជាច្រើនទៀតផងដែរបាទក្នុងនោះក៏មានបတ်ចម្រៀងដែលបកស្រាយដោយអ្នកស្រីផ្តល់បាទថែមទៀតបាទដូចជាបတ်មូលផ្លៅបាទมันយកប្តីมันយកទេប្តីចាស់បាទគេហើយនឹងបងបាទនឹងបတ်ថើបមកចុះបាទបတ်ម្ចាស់ចិត្តឆ្នែបាទបတ်ប្រហារឌូងចិត្ត និងបទចម្រៀងជាច្រើនដតៃដតៃទៀតបាទគឺដែលបកស្រាយដោយអ្នកស្រីបាទមិនចឹងតារាពីចំនួនដើមបាទគឺគាត់មិនបានចាក់ចែងទៅឆ្ងាយទៅក្រៅប្រទេសបាទដូចជាតារាដតៃដតៃទៀតទេបាទគឺគាត់កំពុងរស់នៅក្នុងប្រទេសបាទកម្ពុជាយើង បាទហើយរស់នៅក្នុងឋានៈជាលោកជំទាវផងដែរបាទគឺអ្នកស្រីកែវសមរថាបាទបងប្អូនខ្លះហែលជាស្គាល់បាទអ្នកអាយុច្រើនច្រើនចំនួនមុនមុនបាទស្គាល់ច្បាស់ហើយបាទចំណែកឯក្មេងៗបាទចំនួនក្រៅក្រៅនេះបាទក៏ហែលជាគាត់មិនសូវស្គាល់ទេបាទមានភាកតិចណាស់បាទដែលស្គាល់ បាទអរគុណចំពោះការតាមដានទេសនារបស់ព្រៃមិត្តពុកម៉ាយបងប្អូនលោកយាយលោកតាទាំងអស់បាទហើយសូមជូនពរបងប្អូនពុកម៉ាយទាំងអស់បាទជួបតែសំណាងល្អសុខភាពល្អបាទ